សូមគោរពជម្រាបសួរប្រិមិត្តដែលជុំតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាញាក់សាច់កូនក្រមុំមួយនេះកំពុងតែមានការចាប់អារម្មណ៍ខ្លាំងពីសំណាក់បងប្អូនក្នុងបណ្ដាញសង្គម Facebook ដោយសារតែបាទប្រិយមិត្តរបស់យើងលោកពិតជាបានដឹងហើយការរៀបអាពាហ៍ពិពាហ៍គឺជាទំនៀមទម្លាប់ប្រពៃណីរបស់ដូនតាយើងដែលបានបន្សល់ទុកតាំងពីយូរយារណាស់មកហើយហើយការបាការរៀបអាពាហ៍ពិពាហ៍គឺចាប់ពីអាយុ18ឆ្នាំឡើងទៅទើបបាច្បាប់អាចអនុញ្ញាតឲ្យធ្វើការរៀបអាពាហ៍ពិពាហ៍បានប៉ុន្តែយើងស្រាប់តែបាឃើញកូនក្រមុំវ័យក្មេងមួយរូបដែលមើលទៅកំពុងតែមានការចាប់អារម្មណ៍ខ្លាំងណាស់ពីបងប្អូនអ្នកលេងបណ្ដាញសង្គម YouTube ក៏ដូចជា Facebook ម្នាក់ៗធ្វើការ comment ស្ទើរតែគ្រប់គ្នាអំពីបាកូនក្រមុំមួយរូបនេះដែលមើលទៅហាក់បីដូចជាកំពុងតែទាញនៅចំណាប់អារម្មណ៍របស់ប្រិយមិត្តអ្នកទស្សនានិងអ្នកស្ដាប់ទៀតផងបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like Subscribe ឲ្យហើយកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបាទនៅប៉ុន្មានម៉ោងមុននេះបន្តិចមានកូនក្រមុំមួយដែលកំពុងតែទទួលបាននូវការចាប់អារម្មណ៍ខ្លាំងនិងកំពុងតែមានការចែករំលែកជាហូរហែក្នុងបណ្ដាញសង្គម Facebook មូលហេតុដែលមានការចែករំលែកជាហូរហែនេះដោយសារតែកូនក្រមុំមើលទៅពិតជាក្មេងមែនទែនដែលធ្វើឲ្យអ្នកនិយមលេងបណ្ដាញសង្គមមួយនេះសួរជាហូរហែដោយបានគិតថាកូនក្រមុំមិនទាន់គ្រប់អាយុនោះទេមានអ្នកខ្លះក៏បានបញ្ចេញមតិថាកូនក្រមុំអាចជាមានអាយុបាទ13ឆ្នាំបាទរូបរបស់កូនក្រមុំត្រូវបានចែករំលែកដោយគណនី Facebook មួយឈ្មោះភិរមសំអាងការដោយបានសរសេរថាថ្ងៃនេះយើងខ្ញុំចុះរោងនៅបាទក្រោកថ្នោតបាទក្រោកថ្នោតកូនក្រមុំអាយុ13ឆ្នាំបាទប្រិយមិត្តរបស់យើងលោកពិតជាបានដឹងពាក់ព័ន្ធជាមួយនឹងការរៀបអាពាហ៍ពិពាហ៍ប្រសិនបើកូនក្រមុំនិងកូនកំលោះមិនទាន់គ្រប់អាយុ18ឆ្នាំគឺច្បាប់មិនទាន់អនុញ្ញាតឲ្យមានការរៀបការនោះទេប៉ុន្តែយើងមិនទាន់ដឹងអំពីមូលហេតុថាកូនក្រមុំខាងលើនេះដែលទើបតែអាយុ13ឆ្នាំតាហេតុអ្វីទៅបានជាបាទខាងអាជ្ញាធរដែនដីបាទអនុញ្ញាតឲ្យគាត់បានរៀបការយ៉ាងដូចនេះទៅវិញបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា